នេះរត់ចុចស្កប់អត់បានអត់ទេជាប់អត់ស្កប់ទេអត់ដូចវាមិនមែនថតជាងថតអាចតបានអើយ៉ាញ់ត្រឡប់ចុះក្រោយតាប់លឺហើយគេសុំឈ្មោះ Facebook គេឥឡូវសុំបានហើយតើមួយបងថាពលឡានហ្នឹងតើវិញកាលឺមុនណាអាយលុចជៀនហ្នឹងលឺមុនថាអីសុំ Facebook គេអត់បានទេណាអូ